សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅលោកគឹមចុងអ៊ុននៅមានជីវិតនិងសុខភាពល្អជាធម្មតានេះបើតាមទីប្រឹក្សាជាន់ខ្ពស់លោកមុនជាអ៊ីនមេដឹកនាំកម្ពុជាកូរ៉េខាងជើងលោកគឹមចុងអ៊ុននៅមានសុខភាពល្អធម្មតានិងមិនបានជួបគ្រោះថ្នាក់អកុសលដោយបណ្ដាពាក្យចចាមអារ៉ាមឬសារព័ត៌មានមិនផ្លូវការមួយចំនួនបានចុះផ្សាយនោះឡើយ នេះជាការបញ្ជាក់ពីទីប្រឹក្សាជាន់ខ្ពស់ម្នាក់របស់ប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជាអ៊ីនដែលត្រូវបានដកស្រង់និងផ្សាយចេញដោយសារព័ត៌មានCNN នៅព្រឹកថ្ងៃច័ន្ទទី23ខែមេសាឆ្នាំ2020លោកមុនចុងអ៊ីនទីប្រឹក្សាជាន់ខ្ពស់សន្តិសុខជាតិកូរ៉េខាងត្បូងបានធ្វើការអះអាងខាងលើនៅក្នុងបទសម្ភាសន៍ជាមួយCNN កាលពីថ្ងៃអាទិត្យនិងចំពេលមានពាក្យចចាមអារ៉ាមកាន់តែច្រើនឡើង ពាក់ព័ន្ធនឹងសុខភាពរបស់លោកគឹមចុងអ៊ុនថ្លែងនាឱកាសនោះលោកចុងអ៊ីនបានលើកឡើងយ៉ាងដូចនេះថាការបញ្ជាក់ដោយរដ្ឋាភិបាលរបស់យើងគឺច្បាស់លាស់និងនៅដដែលនោះគឺលោកគឹមចុងអ៊ុននៅមានជីវិតនៅឡើយលោកមានសុខភាពល្អធម្មតាទីប្រឹក្សារូបនេះបន្ថែមថាលោកគឹមបាននឹងកំពុងស្នាក់ក្នុងទីក្រុងវុនសានភាគខាងកើតនៃប្រទេសកូរ៉េខាងជើងតាំងពីថ្ងៃទី13មកម្លេះ គូជំរាបថាបើតាមគេហទំព័រ36នោះដែលជាគេហទំព័រមួយមានមូលដ្ឋាននៅទីក្រុងវ៉ាស៊ីនតោនសហរដ្ឋអាមេរិកនិងជំនាញខាងឃ្លាំមើលសកម្មភាពរបស់កូរ៉េខាងជើងរត់ភ្លើងពិសេសរបស់លោកគឹមចុងអ៊ុនបានឈប់សម្ចរនៅឯស្ថានីយ៍រថភ្លើងក្នុងទីក្រុងវុនសានកាលពីថ្ងៃទី21និងទី23ខែមេសាកន្លងទៅនេះប៉ុន្តែមកទល់នឹងពេលនេះមិនទាន់មានការបញ្ជាក់លម្អិតថា តើលោកគឹមកំពុងស្ថិតនៅទីក្រុងវុនសានឬក៏ទីកន្លែងណាមួយឲ្យប្រកាសនៅក្នុងប្រទេសកូរ៉េខាងជើងនោះទេកាលពីដើមសប្ដាហ៍មុនសារព័ត៌មាន Daily NK មានមូលដ្ឋាននៅកូរ៉េខាងត្បូងបានចុះផ្សាយអត្ថបទមួយថាមេដឹកនាំកម្ពូលរបស់កូរ៉េខាងជើងលោកគឹមចុងអ៊ុនកំពុងមានបញ្ហាសុខភាពក្រោយពីទទួលការវះកាត់តាក់ទងនឹងប្រព័ន្ធបេះដូងក៏ដូចជាសរសៃឈាមកាលពីថ្ងៃទី12ខែមេសាដោយសារតែការជក់បារីច្រើនពេក ការថត់លើកទម្ងន់និងការធ្វើការហួសកម្លាំងស្របពេលមានពាក្យពេចន៍ចចាមអារ៉ាមខ្លះថាលោកបានបាត់បង់ជីវិតទៅហើយនៅខ្លះទៀតថាបានក្លាយទៅជាមនុស្សរោគជាតិបញ្ហាសុខភាពនេះក៏ត្រូវបានគេជឿជាក់ផងដែរថាជាមូលហេតុធ្វើឲ្យលោកខកខានមិនបានបង្ហាញមុខនៅក្នុងឱកាសអបអរគូកំណើតនៃបិតាស្ថាបនិកប្រទេសកូរ៉េខាងជើងលោកគឹមអ៊ីលសុងដែលជាជីតារបស់លោកកាលពីថ្ងៃទី15ខែមេសាកន្លងទៅនេះ ដែលលោកមិនធ្លាប់អវត្តមាននោះឡើយនេះបណ្ដាឆ្នាំកន្លងមកប្រភពព័ត៌មាន Fresh News ចានៅពេលនេះច្បាស់ការហើយលោកគឹមចុងអ៊ុននៅមានជីវិតនៅឡើយនោះទេហើយសុខភាពក៏ធម្មតាមិនដូចជាពាក្យប្រចាំអារាមដែលល្បីប៉ុន្មានថ្ងៃនេះនោះទេប៉ុន្តែមកទល់នៅពេលនេះមិនទាន់ឃើញលោកគឹមចុងអ៊ុនបង្ហាញមុខ ជាសាធារណៈនោះឡើយហើយក៏គ្មានព័ត៌មានណាដែលបញ្ជាក់ថាពេលនេះលោកនៅទីណាឲ្យប្រកាសនោះដែរបើសិនមានរឿងអ្វីអាប់ដែលទៀតនាងខ្ញុំនឹងធ្វើការផ្សាយជូនបងប្អូនទាំងអស់គ្នាចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា